ហើយទី3បើសិនជាយើងចង់ឲ្យ symbol ទាំងអស់នេះធំជាងនេះបន្តិចយើងធ្វើយ៉ាងដូចម្ដេច? OK right click property អញ្ចឹងវានឹងចេញផ្ទាំងនេះមកផ្ទាំង control របស់យើងនេះមកដាក់កន្លែងនេះមកអញ្ចឹងដើម្បីឲ្យចំណុចនេះធំបន្តិចយើង select ចូលមកកន្លែង legend item នេះមក select លើ point ណា select លើ point អញ្ចឹងវាអាកន្លែងនេះ item នេះ legend item នេះវានឹង show sizing នេះអញ្ចឹងយើងចុច scale to fit patch size នេះមកចុចបកមកវារៀងធំជាងមុនតិចតកតងជាមួយនឹងការដែលយើងធ្វើឲ្យទំហំវាទាំងពីរនេះធំជាងនេះបន្តិចឧទាហរណ៍ថាយើងប៉ុណ្ណឹងយើងមិនអស់ចិត្តទេយើងចង់ឲ្យធំជាងនឹងបន្តិចទៀតអញ្ចឹងនៅ sizing នេះដដែលយើងអាចសេរីមកកន្លែងនេះគឺទទឹងអានេះគឺកម្ពស់អញ្ចឹងបច្ចុប្បន្នទទឹងកម្ពស់វា24 12ចង់បានដល់30មកហើយអានេះ7ឃើញទេបច្ចុប្បន្នវាសេរីតែ point ទេដោយសារអីយើង select point អញ្ចឹងយើង select ទាំងពីរមកអញ្ចឹងអានេះប្រហែលមិញ24ទៅ30អានេះ17អញ្ចឹងវាធំទាំងពីរអញ្ចឹងអាកន្លែងនេះដូចក្នុង attribute ឬក៏ការគ្រប់គ្រងទៅលើ shape file ដូចគ្នា feature ដូចគ្នាតែ select មួយណាវាធ្វើការតាមមួយហ្នឹងយើងតឡើងយើង select ទាំងពីរយើងតឡើងវានឹងប្រែប្រួលទាំងពីរ OK ហើយយើងចង់យកអាពីរនេះ symbol ពីរនេះដាក់ខាងនេះវិញអញ្ចឹងយើងចូលទៅយើង back មួយមកហើយចូលទៅកន្លែង legend arrangement នេះអញ្ចឹងយើងយក right to left អញ្ចឹងវានឹងមកខាងនេះវិញហើយ។